រ៉ែនប្រកាសបាញ់តវៈយន្តហត្ថចម្បាំងរបស់រុស្ស៊ី Zu-30 ដែលវាកំពុងហោះហើរលើលំហអាកាសនៃសមុទ្រខ្មៅកងអង្គភាពនៃកងទ័ពសឹកការបបស់ក្រសួងការពារជាតិនៃប្រទេសអ៊ុក្រែនបានប្រកាសថាកងទ័ពមីស៊ីលរបស់ខ្លួនបានបាត់ការវាយប្រហារដោយបាញ់ទម្លាក់យន្តហត្ថចម្បាំងរបស់រុស្ស៊ី Zu-30 មួយគ្រឿងតែការបាញ់ទម្លាក់នេះខណៈយន្តហោះនោះកំពុងហោះប្រតិបត្តិការវាយប្រហារពីលំហអាកាសនៃសមុទ្រខ្មៅបាញ់មីស៊ីលចូលទៅខាងក្នុងទឹកដីអ៊ុក្រែននេះបញ្ជាក់តាមការចុះផ្សាយរបស់សារព័ត៌មានអ៊ុក្រែនស្កាប្រដានៃប្រទេសអ៊ុក្រែនចុះផ្សាយកាលពីថ្ងៃទី11កញ្ញាយោងតាមពលមន្ត្រីអង្គភាពចារកម្មនៃប្រទេសអ៊ុក្រែនយន្តហោះរបស់រុស្ស៊ី Zu-30 នោះត្រូវបានវាយប្រហារដោយមីស៊ីលស្ពាលស្មារបស់កងទ័ពអ៊ុក្រែនយោងតាមការចុះផ្សាយរបស់ទស្សនាវដ្តី Newsweek យន្តហោះចម្បាំង Zu-30 របស់រុស្ស៊ីវាបានបាក់ចេញពីប្រព័ន្ធរ៉ាដាវាកំពុងតែហោះហើរនៅលើលំហអាកាសមុទ្រខ្មៅគឺកាលពីល្ងាចថ្ងៃអង្គារដែលមានការប្រព្រឹត្តថាយន្តហោះនេះអាចនឹងផ្ទុះធ្លាក់យោងតាមរបាយការណ៍ពីបណ្ដាញ Telegram Crimea File ដែលស្រង់ប្រភពបណ្ដាញផ្សាយព័ត៌មានរបស់រុស្ស៊ីនោះយន្តហោះនេះបានកំពុងបើកប្រតិបត្តិការបាញ់មីស៊ីលឆ្ពោះទៅលើទីតាំងនៃប្រទេសអ៊ុក្រែនមុនវាបាក់ចេញពីប្រព័ន្ធរ៉ាដាយន្តហោះ Zu-30 នេះវាជាប្រភេទយន្តហោះចម្បាំងពហុមុខនេះវាអាចបំពាក់ដោយគ្រាប់មីស៊ីល4គ្រាប់ឆ្ពោះទៅលើគោលដៅជាច្រើននៅចំពោះមុខរបស់វាតែ Zu-30 នេះវាហោះហើរលើសមុទ្រខ្មៅគឺក្នុងប្រតិបត្តិការរបស់វាគឺវាយប្រហារដោយបាញ់មីស៊ីលទៅលើទីតាំងខាងក្នុងទឹកដីនៃប្រទេសអ៊ុក្រែនហើយភ្លាមបាក់ចេញពីប្រព័ន្ធរ៉ាដាយន្តហោះនេះហាក់ចេញពីមូលដ្ឋានរបស់វានៅមូលដ្ឋានគ្រីសក្នុងតំបន់រុស្ស៊ីនៃតំបន់ក្រាស់ណូដាយន្តហោះនេះតែងតែហោះហើរក្នុងបេសកកម្មហើយហោះហើរច្រើនបំផុតគឺនៅតំបន់នៃលំហសមុទ្រខ្មៅដែលជាការពង្រឹងសមត្ថភាពរបស់កងទ័ពរុស្ស៊ីនិងជួយអបតិក្រិតមីបន្ទាប់ពីការបាត់ស្រមោលនៃការបាត់ខ្លួនរបស់យន្តហោះចម្បាំងនេះកងនាវាចម្បាំងរបស់រុស្ស៊ីនៅសមុទ្រខ្មៅបានចាប់ដើមស្រាវជ្រាវរុករកភ្លាមជាបន្ទាន់បើយោងតាមបណ្ដាញ Telegram Crimea Vice អូតាមពីចាក់ជាច្រើនគ្រឿងបានហោះចេញពីមូលដ្ឋានរបស់វានៅកាចាដែលក្នុងនោះមានអូតាមពីចាក់ M8K27 ត្រូវបញ្ជាឲ្យតាមចាប់រូបភាពនៃការបាត់ខ្លួនរបស់យន្តហោះ Zu-30នេះកំឡុងនៃការស្រាវជ្រាវគឺក្រុមស្រាវជ្រាវបានកំណត់អត្តសញ្ញាណថាយន្តហោះនេះអាចនឹងបាត់ចេញក្នុងប្រព័ន្ធរ៉ាដានេះទំនងវាផ្ទុះធ្លាក់ហើយគេជឿថាបំណែកនៃយន្តហោះនេះគឺត្រូវរត់សាប់ជាមួយនឹងខ្យល់សមុទ្របាក់បោកបើវាធ្លាក់លើលំហសមុទ្រគឺគេរកឃើញបំណែកវាចាប់ពិតប្រាកដគេឃើញបំណែកវានៅលើសមុទ្រខ្មៅផងដែរដែលគេថាវាជាបំណែកនៃការផ្ទុះយន្តហោះ Zu-30នេះយន្តហោះ Zu-30 ជាយន្តហោះផលិតនៅឆ្នាំ2012ត្រូវគេចាត់ទុកថាជាយន្តហោះទំនើបចុងក្រោយមួយផងដែររបស់សហព័ន្ធរុស្ស៊ីយន្តហោះ Zu-30 នេះតម្លៃរបស់វាគឺមួយគ្រឿង50លានដុល្លារសហរដ្ឋអាមេរិកកាលពីខែសីហាយន្តហោះរបស់រុស្ស៊ីមួយគ្រឿងគឺ Zu-34ក៏ត្រូវបានបាញ់ទម្លាក់នៅលើសមរភូមិក្នុងខេត្តដូណែក្នុងតំបន់ដុនបាសតែជាមួយគ្រានេះកាលពីចុងខែសីហាអធិបតីជាMI8ដែលផ្ទុកមនុស្ស20នាក់បានបាត់ខ្លួនកាលពីដើមឆ្នាំ2000
ាន់24នេះយានាស៊ូ34មួយគ្រឿងជាប្រភេទយានាទម្លាក់ក្របបែកវាបានផ្ទុះធ្លាក់នៅក្នុងតំបន់នៃសាធារណរដ្ឋអូស៊ីនជាភីខាន់ជឿនដោយសម្រាប់អ្នកបើកបររបស់វាឧបតិវៈហេតុសរីរិទ្ធនេះក៏កើតមានជាច្រើនទៅហើយនៅក្នុងតំបន់ផ្សេងៗក្នុងទឹកដីនៃប្រទេសរុស្ស៊ីការផ្ទុះធ្លាក់អាតម្ពិកជាMI-8 ជាដើមគឺនៅតំបន់ស៊ីយ៉ាបិកកាពីចុងឆ្នាំតមិញដែលជាលទ្ធផលគឺសម្រាប់អ្នកធ្វើដំណើរទាំងអស់នៅខណៈនេះដែរកងកម្លាំងនៃកងទ័ពអ៊ុយក្រែនក៏បានប្រកាសពីការជួបជ័យរបស់គេនឹងការបញ្ជាក់យន្តហោះចម្បាំងរបស់រុស្ស៊ីអ៊ុយក្រែនបានបញ្ចេញរបាយការណ៍របស់ខ្លួនហើយបានថាការបញ្ជាក់យន្តហោះចម្បាំងរបស់រុស្ស៊ីបានរាប់មកដល់ពីនេះជាសង្គ្រាមដែលរុស្ស៊ីឈ្លានពានអ៊ុយក្រែនចុះដល់932ថ្ងៃកត្រំថ្ងៃទី12កញ្ញានេះរុស្ស៊ីបាត់បង់យន្តហោះចម្បាំងដោយសារតែការបញ្ជាក់របស់កងទ័ពអ៊ុយក្រែនប្រកាសថាបានបញ្ជាក់យន្តហោះចម្បាំងរបស់រុស្ស៊ី369គ្រឿងបញ្ជាក់អធិបតេយ្យ328គ្រឿងតែរបាយការណ៍របស់ពួកប្រជាប្រទេសអានថារុស្ស៊ីបាត់បង់យន្តហោះចម្បាំងអធិបតេយ្យរបស់ខ្លួនដោយមិនជួការបញ្ប្រហារដោយក្រុមវិសេសរបស់អ៊ុយក្រែនគឺក្នុងប្រតិបត្តិការដូចនេះមហាអំណាចនេះបាត់បង់ប្រមាណជាជាប់400គ្រឿងរ៉ាតែសូមជម្រាបថារុស្ស៊ីជាប្រទេសដែលមានយន្តហោះចម្បាំងលំដាប់ទី2បន្ទាប់ពីសហរដ្ឋអាមេរិករុស្ស៊ីមានជាង4270គ្រឿងតែมันអាចប្រៀបធៀបជាមួយសហរដ្ឋអាមេរិកបាននោះទីសហរដ្ឋអាមេរិកមានយន្តហោះចម្បាំងរត់ដល់ទៅជាង13000គ្រឿងចិនជាប្រទេសទី3មានយន្តហោះចម្បាំងជាង3000គ្រឿងតុល្យការនៃសង្គ្រាមរុស្ស៊ីឈ្លានពានអ៊ុយក្រែនមកដល់ថ្ងៃទី11កញ្ញានេះមានរយៈពេល931ថ្ងៃសារព័ត៌មានរបស់ Ukraine Different Express បានស្រង់របាយការណ៍របស់អគ្គបញ្ជាការដ្ឋានកងទ័ព Ukraine មកចុះផ្សាយថាកងទ័ពរុស្ស៊ីបាត់បង់នៅលើសមរភូមិហក់ឡានដល់ទៅ63200នាក់បាត់បង់រថក្រោះធន់ធ្ងន់8658គ្រឿងរថភ្លើងដែក16955គ្រឿងកំភ្លើងធំរុស្ស៊ីបាត់បង់18009គ្រឿងកំភ្លើងធំរ៉ុកកែត1184គ្រឿងប្រព័ន្ធការពារដានអាកាស945គ្រឿងនាវាចម្បាំងតូចធំ28គ្រឿងនាវាមុជទឹក1គ្រឿងឧបករណ៍សម្រាប់សាក់3061គ្រឿងរថយន្តដឹកផាភៀបំពាក់ដោយកំភ្លើងយន្ត24481គ្រឿងតែសូមជម្រាបថាតួលេខនេះសារព័ត៌មាន Defense Express របស់អ៊ុយក្រែនមិនបានធ្វើការផ្ទៀងផ្ទាត់ជាមួយនឹងក្រសួងការពារជាតិនោះទេចំណែកឯរុស្ស៊ីគឺអតីតរដ្ឋមន្ត្រីការពារជាតិរបស់រុស្ស៊ី Sergei Shoigu បានឲ្យដឹងថាអ៊ុយក្រែនបាត់បង់ទ័ពប្រមាណជា400000នាក់បាត់បង់អាវុធធំធ្ងន់មានជារថក្រោះរថភ្លើងដែកនិងកំភ្លើងធំប្រមាណជា30000គ្រឿងហើយអ៊ុយក្រែនធ្លាក់យន្តហោះ500គ្រឿងតែសូមជម្រាបថាបើយោងតាមការចុះផ្សាយរបស់សារព័ត៌មានអេកូណូមីដែលអះអាងថាបានស្រង់របាយការណ៍របស់ក្រុមអ្នកស្រាវជ្រាវរបស់ពួកប្រចាំប្រទេសនោះរុស្ស៊ីអាចបាត់បង់កងទ័ពលើសពី700000នាក់ទៅទៀតអំឡុងសង្គ្រាមមកដល់ថ្ងៃទី12កញ្ញានេះតែសូមជម្រាបទៀតថាបើនិយាយពីជ្រុយអបតិត្រីមាននឹងសម្បត្តិខ្មៅនេះវាជាតែតដែលដីរបស់អ៊ុយក្រែនអ៊ុយក្រែនបានប្រកាសថាលំហសម្បត្តិខ្មៅទាំងពូលគឺភាគច្រើនបំផុតត្រូវបានអ៊ុយក្រែនគ្រប់គ្រងបានពីការប្រជែងដណ្ដើមកាន់កាប់របស់
បាទរុស្ស៊ីដែលអ៊ុយក្រែនអានថានាវិកបੰងរបស់រុស្ស៊ីគឺរុស្ស៊ីដកចេញពីសមុទ្រខ្មៅអស់ហើយសូម្បីតែនាវាដឹកជញ្ជូនក៏រុស្ស៊ីដកចេញផងដែរព្រោះតែអ៊ុយក្រែនតែងតែបើកការវាយប្រហារបាញ់ទៅលើនាវាចម្បាំងរបស់រុស្ស៊ីទាំងលុបឲ្យនាវារបស់រុស្ស៊ីបាត់បង់នៅសមុទ្រខ្មៅដោយសារតែការវាយប្រហារដោយមីស៊ីលនិងដ្រូនរបស់អ៊ុយក្រែនគឺ28គ្រឿងហើយក្នុងនោះក៏មាននាវាមួយតាក់មួយគ្រឿងផងដែរតែជាលើកដំបូងហើយដែលយន្តហោះចម្បាំងរបស់រុស្ស៊ីត្រូវបានអ៊ុយក្រែនអានថាបានបាញ់ទម្លាក់នៅខណៈដែលវាកំពុងហោះហើរលើលំហអាកាសនៃសមុទ្រខ្មៅ